ពីមុនខ្ញុំមានដុំកេះនិងក្រមាត់ហើយមកអញ្ចឹងទៅខ្ញុំមានខ្លាញ់រំបេះដូងចាអស់កម្លាំងញ័រទ្រូងវល់មុខពេលខ្ញុំមានជំងឺខ្ញុំទៅរកពេទ្យពេទ្យកថាខ្ញុំដកដុំកេះចាពេលអញ្ចឹងទៅជួបខ្ញុំវាខ្ញុំមិនហ៊ានវាខែកាត់មហារាជមុនដំបូងអត់ឈឺទេនេះពេលប្រហែលជា1ខែ2ខែពេលវាឈឺឈឺក្នុងមាត់ហ្នឹងពេលអញ្ចឹងខ្ញុំត្រូវអត់បានខ្ញុំឈឺមាត់ហ្នឹងពេលញ៉ាំទឹកក៏ញ៉ាំកើតហៀរទឹកមាត់ចាពេលហៀរទឹកមាត់អញ្ចឹងហូបបាយក៏ហូបកើតដែរចាពេលអញ្ចឹងក៏ខ្ញុំទៅពេទ្យគេថាទៅពេទ្យមួយទៀតគេថាខ្ញុំនេះដុសសាច់ផបដល់គេឲ្យថាដល់សាច់ទៀតចាតែពេលមកថាដល់សាច់ពេលអញ្ចឹងទៅគេឲ្យថ្នាំឡើងមកលេបបន្តមកមួយខែផងក៏ខ្ញុំស្ទះចាស្ទះទៅក៏មកពេទ្យគេថាខ្ញុំនេះរោគពងក្កះចារោគពងក្កះចាខ្ញុំមុនដំបូងខ្ញុំប្រើពេលស្ទះអញ្ចឹងទៅខ្ញុំឈប់ប្រើហ្មងចាខ្ញុំឈប់ប្រើក៏អញ្ចឹងទៅខ្ញុំទៅណាមទៅដល់ខ្ញុំយកមកផ្ទះវិញយកផ្ទះវិញក៏ពេលយុគ្រូហាចាគាត់ក៏ណែនាំប្រាប់ខ្ញុំទៅថាឲ្យខ្ញុំប្រើលទ្ធផលពីរមុខនឹងនេះចាពេលខ្ញុំប្រើទៅក៏ត្រូវមួយខែមុនដំបូងអត់ត្រូវទេអត់ដឹងថាម៉េចទេតែវានៅពឹកក្នុងមាត់ខ្ញុំចាពេលខ្ញុំប្រើលើកទី2ក៏ដុំគេហ្នឹងអត់មានអាលីទៅណាទេវាធ្លាយមកបរោយចាធ្លាយមកបងកូនដៃចាធ្លាយដុំថ្មដុំថ្មយើងអញ្ចឹងឯងពេលអញ្ចឹងទៅខ្ញុំប្រាប់បងខ្ញុំថាខ្ញុំធ្លាយដុំគេមកបងអើយក៏ថាថ្ងៃប្រើថាំអីខ្លះខ្ញុំប្រើថាំពីរមុខនេះចាប្រើថាំពីរមុខនឹងឯងប្រើរយៈក្នុង2ខែចាក៏ផុតអញ្ចឹងទៅខ្លាញ់រំបេះដូងខ្ញុំឡែងណានទ្រូងវិលមុខខ្ញុំឡែងវិលញ័រដៃញ័រជើងញ័រទ្រូងខ្ញុំឡែងញ័រទាំងអស់ចាក្នុងមួយថ្ងៃខ្ញុំប្រើសារាយសមុទ្រ4គ្រាប់ជាក្រូច1គ្រាប់ពេលព្រឹកពេលល្ងាចប្រើតែសារាយសមុទ្រ4គ្រាប់ទេជាក្រូចអត់ទេចាហើយខ្ញុំប្រើក្នុងរយៈ2ខែហើយចាអារម្មណ៍សុបាយនិយាយទៅនិយាយរោត្រូវរំឃើញសុបាយថាត្រង់ថាយើងបានវាខាច់និយាយទៅខ្លះប៉ះពាល់ដល់មហារាជចាពេលប្រើលទ្ធផលមកត្រូវទៅខ្ញុំសុបាយចិត្តចាខ្ញុំពេលប្រើរួចហើយខ្ញុំមានអារម្មណ៍ធូរខ្លួនធូរទាំងអង្គចាខ្លាញ់កលែងណានទ្រូងឈឺក្បាលកលែងឈឺញ័រទ្រូងកលែងញ័រដុំគេះក៏ធ្លាយចេញមកក្រៅបើសិនជាបងប្អូនណាមានអារម្មណ៍ជំងឺដូចខ្ញុំសំប្រាលទ្ធផល2មុខនេះដូចខ្ញុំទៅមិនខុសម្ណងឡើយនាំមកជូនលោកអ្នកដែរគ្រឹះសា BM Fire